ណាកុំងែងក្មេងម្នាក់នេះដែរគេយកមកបោះចោលគៀនរបងវត្តពីថ្ងៃមុនហ្នឹងឥឡូវភ្លេចភ្លេចតែជាស្រាប់តែធំមើលលេងស្គាល់តែម្ដងហេងអញខំនិយាយគេមែនទេអញខំនិយាយគេហើយអញកុំខំនិយាយគេអីខ្ញុំខំបងឯងខ្ញុំមកពេញចិត្តដែរបងឯងនិយាយដាក់ហេងបែបហ្នឹងឯងបើសិនជារឿងហ្នឹងជារឿងបបឯងបងមានអារម្មណ៍ម៉េចបងឯងប្រកាសជាអន់ចិត្តទេមែនអត់អ៊ំម៉ែអើយខ្ញុំមកបោះបងចោលមែនអ៊ំមិនក៏ដឹកតការខ្ញុំអញ្ចឹងអ៊ំសូមចូលទៅកាន់ Facebook Page របស់ CTN ដើម្បីមើលតារាងកម្មវិធី